បាទទេសនិកជនជាទីមេត្រីដោយការក្រុងទុកនៅថ្ងៃទី9ខែកុម្ភៈឆ្នាំ2022នេះគណៈកម្មការជាតិរៀបចំការប្រកួតកីឡាអាស៊ីអាគ្នេយ៍លើកទី32ឆ្នាំ2023ដែលហៅកាត់ថា KEMSOC បានរៀបចំនៅមហាសន្និបាតបូកសរុបការងារប្រចាំឆ្នាំ2021នឹងបន្តលើកទិសដៅការងារសម្រាប់ឆ្នាំ2022និងឆ្នាំ2023តែម្ដងដើម្បីសម្រួលទិសដៅឆ្ពោះទៅត្រៀមខ្លួនធ្វើជាម្ចាស់ផ្ទះព្រឹត្តិការណ៍ជាប្រវត្តិសាស្ត្រនៅកម្ពុជាក្រោយរងចាំអស់រយៈពេលប្រមាណ64ឆ្នាំសន្និបាតបូកសរុបការងារប្រចាំឆ្នាំនិងលើកទិសដៅការងារនៅឆ្នាំបន្តបន្ទាប់នេះបានធ្វើឡើងក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់របស់សម្ដេចវិជ័យសេនាទៀបាញ់អបនិយរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការពារជាតិនិងជាប្រធានគណៈកម្មការជាតិខេមសុករួមទាំងវត្តមានរបស់អាដាមបដិទ្ធថងខុនរដ្ឋមន្ត្រីក្រសួងទេសចរអនុប្រធានអចិន្ត្រៃយ៍របស់គណៈកម្មការជាតិខេមសុករួមជាមួយនឹងវត្តមានថ្នាក់ដឹកនាំក៏ដូចជាអនុប្រធានសមាជិកសមាជិការបស់គណៈកម្មការជាតិខេមសុកជាច្រើនរូបផងដែរដែលបានធ្វើឡើងនៅសន្តាគារសុខាបាទសូមបញ្ជាក់ថានៅក្នុងឱកាសនៃការរៀបចំនៅសន្និបាតបូកសរុបការងារប្រចាំឆ្នាំក៏ដូចជាការលើកទិសដៅការងារឆ្នាំបន្តបន្ទាប់នេះសម្ដេចវិជ័យសេនានឹងធ្វើការត្រួតពិនិត្យទៅលើការងារមួយចំនួនជាពិសេសគឺពាក់ព័ន្ធទៅនឹងបញ្ហាប្រឈមនានានៅក្នុងឆ្នាំចាស់ជាពិសេសនៅក្នុងអំឡុងនៃវិបត្តិ COVID-19 ដើម្បីដោះស្រាយឲ្យបានរួចរាល់នៅក្នុងសន្និបាតមួយនេះហើយបន្តជាមួយនឹងនិរន្តរភាពជីវិតមានឆ្ពោះទៅការត្រៀមខ្លួនធ្វើជាម្ចាស់ផ្ទះការប្រកួតកីឡាស៊ីហ្គេមឆ្នាំ2023ក៏ដូចជាអាស៊ានប៉ារ៉ាហ្គេមឆ្នាំ2023ឲ្យទទួលបានជោគជ័យជាប្រវត្តិសាស្ត្រសម្រាប់ការធ្វើជាម្ចាស់ផ្ទះលើកដំបូងសូមបញ្ជាក់ផងដែរថាទន្ទឹមជាមួយនឹងសន្និបាតនេះដែរក៏នឹងមានការប្រកាសបើកនៅសិក្ខាសាលាថ្នាក់ជាតិមួយស្ដីអំពីអភិបាលកិច្ចល្អនៃការគ្រប់គ្រងព្រឹត្តិការណ៍កីឡាស៊ីហ្គេមនិងអាស៊ានប៉ារ៉ាហ្គេមឆ្នាំ2023រួមជាមួយនឹងប្រធានបទសំខាន់ជាច្រើនទៀតដែលនឹងធ្វើឡើងរយៈពេល2ថ្ងៃជាប់គ្នាគឺនៅថ្ងៃទី9និងថ្ងៃទី10ខែកុម្ភៈឆ្នាំ2022នៅសន្តិការសុខាដែលនឹងមានការចូលរួមធ្វើបទបង្ហាញពីថ្នាក់ដឹកនាំគណៈកម្មការជំនាញរួមទាំងជំនាញការបរទេសផងដែរដើម្បីទទួលបាននៅធាតចូលសំខាន់បន្ថែមទៀតនៅក្នុងឆ្នាំ2022និងឆ្នាំ2023ដែលជាឆ្នាំចាប់ផ្ដើមដំណើរការនៃព្រឹត្តិការណ៍កីឡាស៊ីហ្គេមក៏ដូចជាអាស៊ានប៉ារ៉ាហ្គេមដើម្បីត្រៀមឈ្មោះទៅការប្រកួតក៏ដូចជាការធ្វើជាម្ចាស់ផ្ទះព្រឹត្តិការណ៍ជីវប្រវត្តិសាស្ត្រនៅឆ្នាំ2023ខាងមុខគណៈនេះខ្ញុំបាទលីជុនឡា BTV រាយការណ៍ពីសន្តិការសុខា